សូមគោរពដល់អាជ្ញាធរអ្នកគ្រប់ជាន់គ្រប់ថ្នាក់ទាំងអស់ហើយក៏សូមគោរពដល់បងប្អូនយើងដែលជួនរួមជាតិចាញ់ផកចោលកថាបោកគេទាំងអស់ជាទីគោរពហើយខ្ញុំដែលឡើងមកថ្ងៃនេះគឺខ្ញុំអត់មានចង់បានអីទេណាខ្ញុំឡើងមកនេះគឺខ្ញុំចង់បានតែហ៊ីកំងមួយគាត់ដើម្បីចេញមកដំណោះស្រាយជាមួយនឹងបងប្អូនណាដែលជាជនរងគ្រោះទាំងអស់នៅក្នុងក្រុមហ៊ុនពិភពដីមាសគឺមានលោកហ៊ីកំងនឹងអ្នកស្រីសានសុភាវិនអាចារ្យក្នុងការសន្យាថាឲ្យក្នុងខែ1ចាប់ពីថ្ងៃទី1ខែ1ឆ្នាំ2024គឺមានផលចំណេញឲ្យបងប្អូនយើងបានលេខថា150មករហូតតែអត់បានទេណាសន្យាដល់ថ្ងៃទីនៅថ្ងៃទី10ខែ2ដល់ថ្ងៃទី10ខែ3បានលេខថាហ៊ីកំងសន្យាថាឲ្យលុយដល់អតិថិជនយើងទាំងអស់ណាហើយបែរជាអត់ឲ្យណាអត់ឲ្យទេវាផលចំណេញអត់លើពីថ្ងៃទី7ទេបងប្អូនអាហងគឺវារាប់បានតែត្រឹមលេខ7ទេវារាប់ត្រឹមលេខ7ទេជុំវាហើយរួចពីនឹងមកមានការសម្បាសម្បានចេញពីហេលសាធិនថារយៈពេល7ខែសម7ខែបានលើតែដល់ខែ9ថ្ងៃទី15ណាក្រុមហ៊ុនពិភពដីមាសវាផលចំណេញអតិថិជនទាំងអស់លោកនេះកំហុសនេះមានកំណត់ដល់ប្រាសប្រជាពលរដ្ឋឲ្យគាត់អត់បាយហើយទឹកឃើញទេមកតាំងថ្ងៃក្រៅមកខ្លះអត់បានហូបទេខ្លះអត់មានលុយម្រៀលទេមកនេះចាក់សាំងជឿគេលោកនេះកំហុសនឹងកំណត់ចិត្តសាំងពីឯគេបងប្អូនរងគ្រោះច្រើនណាស់ហើយលោកឯងចេះតែប្រជាពលរហូតតាំងតនីគេមានប្រជាពលឲ្យគាត់ទាំងអស់គ្នាទេមានសមត្ថកិច្ចមេត្តាខ្វាត់ខ្លួនលោកនេះកំហុសដើម្បីឲ្យរងដំណោះស្រាយជូនប្រជាពលរដ្ឋដែលរងគ្រោះទាំងអស់គ្នាមែនអត់បងប្អូនមែនសម្ដេចពុកសម្ដេចពុកសម្ដេចបវរធិបតីមេត្តាហ៊ុនម៉ាណែតមេត្តាជួយរងយុទ្ធធរជូនប្រជាពលរដ្ឋជូនប្រជាពលរដ្ឋទាំងអស់គ្នាដែលគាត់រងទុក្ខវេទនានេះនឹងឲ្យសូមស្នើដល់សម្ដេចបវរធិបតីហ៊ុនម៉ាណែតមេត្តាពង្រឹងរឿងប្រជាពលរដ្ឋដែលរស់ទីជាមួយនឹងក្រុមហ៊ុនពិភពដីមាសនេះចា៎នាងខ្ញុំឈ្មោះម៉ារនីហើយនៅភូមិបូទវងឃុំប្រសោតស្រុកផ្សាយទៀបខេត្តស្វាយរៀងចា៎ខ្ញុំមានការຕົកមិនសុខចិត្តដោយសារខ្ញុំយកលុយមកដាក់នៅក្រុមហ៊ុនដីមាសពិភពដីមាសដែលគ្រប់គ្រងដោយលោកអ្នកអង្គការសាស្ត្រស្ដារចារមន្តិតពីកំហុងអតីតណាចា៎ហើយប្រពន្ធគាត់ឈ្មោះសានសធាវិនចា៎សម្រាប់ខ្ញុំផ្ទាល់ម្នាក់ឯងគឺអស់52,000អរគុណក្រុមទាំងបងប្អូនម្ដាយឪពុកខ្ញុំដូចជាឪពុកខ្មែរខ្ញុំគឺអស់300,000ជាងចាខ្ញុំបានចូលនៅក្នុងក្រុមហ៊ុននេះរយៈពេល2ឆ្នាំហើយនោះខ្ញុំចូលគេឲ្យ 3% នៃលុយតម្លៃដើមចាពេលដែលតាំងពីក្រុមហ៊ុនមិនបានបង់ការឲ្យពួកខ្ញុំគឺពួកខ្ញុំមានទុកលំបាកដោយសារលុយនេះគឺពួកខ្ញុំយកពីធនាគារតែបាននេះថាដាក់ខ្លាំងផ្ទះខ្លាំងដីដើម្បីយកទៅដាក់នៅធនាគារយកលុយហ្នឹងមកដាក់ជាមួយនឹងគាត់ដែលពួកគាត់គិតថាពេលដែលមានគេបង្កើតទីផ្សារចាជាទីប្រឹក្សាជនខ្ពស់អីចឹងទៅដឹកនាំណៃនាំខ្ញុំមកហ្នឹងគឺគេបង្ហាញពីរូបភាពមួយដែលគិតថានៅក្នុងលើលើដីនេះគាត់ថាគេឲ្យដីយើងជាសំអាងទេប៉ុន្តែដីនេះគេបង្កើតទៅជាផ្សារទំនើបទៅជាវិឡាទៅជារោងចក្រអីនៅលើដីហ្នឹងនៅ2028ចា2025 28គឺពួកគេបង្កើតប៉ុន្តែមកដល់ពេលនេះគឺពួកគាត់ថែមទាំងមិនការលើកដីនឹងហើយបែរជាអត់ឲ្យ 3% សម្រាប់ពួកខ្ញុំយកទៅបង់ធនាគារទៀត
ដោយសារពួកខ្ញុំយកលុយធនាគារគឺបើនេះថាពួកគេបង្កើតតែយកធនាគារហ្នឹងគឺពួកគេរៀបចំឲ្យយកអញ្ចឹងពួកខ្ញុំយកលុយចំណូលចូលចាយកលុយចំណូលចូលអញ្ចឹងរាល់ថ្ងៃចំណូលចូលតិចតែបង់ធនាគារច្រើនអញ្ចឹងពួកខ្ញុំរត់អត់រួចទេគេមានតែគេប្រឹងផ្ដល់ពីខ្ញុំពួកខ្ញុំដែលពីបាត់អត់មានសំណងសងទៅគេវិញចាអានេះខ្ញុំក៏សូមសំណងពរដល់ថ្នាក់ដឹកនាំដូចជាលោកអពុកតែគាត់គ្រប់ប្រំប្រទេសសម្ដេចហ៊ុនសែនទីនឹងលោកពូហើយសម្ដេចហ៊ុនម៉ាណែតជួយដោះស្រាយបងប្អូនកូនចៅដែលរងគ្រោះជាមួយនឹងក្រុមហ៊ុនដីមាសផងព្រោះកូនចៅពិបាកណាស់ចិត្តអស់ដីអស់ផ្ទះហើយដោយសារគេប្តឹងទាសំណងមកវិញចាំចាំមកដោះស្រាយចាំទៅឥឡូវនេះខ្ញុំក៏ធំតាមទេថ្ងៃនេះឬក៏ខែនេះឆ្នាំនេះហ្នឹងហើយក៏មកតែក្រុមឈឹងគេមកតាំងពីដើមកន្លែងក្រុមហ៊ុនមកដល់ផ្ទះនេះទៀតហើយតែបាយតែទឹកក៏ខាយបាយក៏ខាយទឹកដោយសារអ្នកឯងមកមកអ្នកហ្នឹងណាទៅជាពលរដ្ឋរាប់រយរាប់ពាន់ពួកយើងដឹកឃើញហើយក៏មកតែខ្ញុំអត់ចង់និយាយណាឲ្យខ្ញុំនិយាយថាខ្ញុំនឹងនិយាយអាក្រក់ពេកតែអាក្រក់ដោយសារមួយខ្ញុំមិនអាក្រក់ដោយសារមួយអ្នកឯងទេតាងារមកជួបថ្ងៃនឹងថ្ងៃវាងថ្ងៃដោយសារអីដោយសារពួកអស់លោកឯងនឹងបោកបោកប្រជាពលរដ្ឋនឹងខ្ញុំចូលផ្ដាំចេញមកដោះជ័យមកបើអ្នកឯងមិនចេញមកដោះជ័យនឹងដេកទាំងអត់ទៅទេចេញមកដោះជ័យវិញជាពលរដ្ឋណាហៅមកមកបើមិនយកមកស្ងាត់ខំជះទេពួកប្រជាមកឯងគាត់ចំណាំឯងចំណាំចប់ឈួលម៉េះមកជួយគេមកយកមកតែឈួលក្នុងទីណាក្នុងឯងកំកាយខ្លួនឯងទេអានោះសូមជួយលោកអុកញ៉ាហ៊ីកំផុកនឹងចេញមកដោះស្រាយជាមួយប្រជាពលរដ្ឋបើលោកអុកញ៉ាអត់ចេញទេអត់ទៅទីឯងនៅផ្ទះនោះនៅតែទៅទៅមកចាំជួយលោកអុកញ៉ាហ៊ីកំផុកមកអត់កំផុកមួយឯងដែលអ្នកជួយមួយពីប្រជាពលរដ្ឋនេះអានោះសូមចេញមកដោះស្រាយបងចាប់ឆ្នាំចេញមកចាមកណាបងបងណាជាអាជីវកម្មណាពីព្រោះអ្នកជាតលាការបានថាតែទៅណាទៅណាទៅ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 បងខ្ញុំរស់មិនឃើញគឺខ្ញុំសុំពឹងច្បាប់ដើម្បីឲ្យដែរឲ្យជួយដល់ប្រជាជនពលគាត់
តឲ្យគាត់ពេលគាត់ជាតំណងប្រទេសនឹងគាត់មើលឃើញហើយគាត់ជួយដោះស្រាយបងប្អូនមកជាជនរងគ្រោះចំពោះរងគ្រោះអត់ដីអត់ទេហើយខ្ញុំមកនេះរងយើងខ្ញុំជាចៅកាត់ចាតែខ្ញុំចង់ដាក់ឈ្មោះអីបងមានហ្នឹងហើយមានដែរគាត់ហ្នឹងដែរទេអូនយើងមិនទីមួយក្នុងផ្ទះឡើយគេអញ្ចឹងណាបាទហើយអញ្ចឹងបើយើងគិតថាឈ្មោះនឹងបាត់នឹងគេយើងគិតទៅផ្ទះវិញក៏យ៉ាងម៉េចយើងគិតទៅផ្ទះទៅឯណាទៅណានេះរងយើងល្អមានទៅតារាការវិញទេមកដៃក៏ចោលលុយលុយ3 400ដុល្លារបានដល់ទីញ៉ាំណាបងអូនយើងតែអ្នករងខ្លួនឯងជួយមកនឹងអាចតែអត់3,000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 ,